សួស្តីបងប្អូនអរគ្នា ក្រត់នៅក្នុងប្រទេសកូរ៉េធំធំបងប្អូនមានអាធំជាងនេះទៀតបងប្អូនដោយសារដីនៅប្រទេសកូរ៉េវាល្អដីក្នុងប្រទេសកូរ៉េមូលហេតុដែលដាំអីក៏ល្អប្រទេសនេះធ្លាក់ព្រិលបងប្អូនដល់ពេលដែលព្រិលព្រិលវាមានជាតិកបោវាមានជាតិអាស៊ីតវាមានជាតិអំបិលដល់ពេលវាធ្លាក់ខែល្ងាចវាចាប់ផ្ដើមធ្លាក់ដល់ចូលខែកណ្ដៅទៅវាអាលាយដល់ពេលវាអាលាយទៅអាជាតិអំបិលជាតិអាស៊ីតជាតិប្រអត់ជាតិអីផ្សេងៗវាជ្រាបចូលក្នុងដីជាតិអំបិលអាប្រៃវាធ្វើដីនឹងផុសបងប្អូនជន់ទៅព្រួកព្រួកហើយយើងមើលពីភ្នែកទៅចាំងភ្លេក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 បងប្អូនភ្លេកភ្លេកភ្លេកដូចអ្នកនៅខាងសមុទ្រដឹងហើយអាចយកដៃទៅនេះដល់ចឹងគេព្យួរតែដីវាយដីធម្មតាគេដាំបងប្អូនអើយនិយាយពីថាមិនបាច់ដាក់ជីទេល្អល្អហើយអាចថៅបើនិយាយពីចៃថៅគេវិញបងប្អូនមួយតងន់ចូល3 4 5គីឡូមួយមើមធម្មតាចថៅធម្មតាទូទៅមើមអស់ហើយប៉ិនប៉ិនក្រត់តែចថៅកូរ៉េបងប្អូនប៉ុនប៉ុននេះឆ្នាំងបាយហ្នឹងធំធំមែនទែនចង់មកជាងក្បាលមនុស្សខ្ញុំអត់ភូតបងប្អូនទេខ្ញុំនិយាយមែនទែនណាអឺនៅកូរ៉េគឺដីវានេះដាំដំណាំល្អខ្លាំងមែនទែនបងប្អូន។